ไอ้โย ហើយនេះគឺជីគីពិសាទលោកប្រែចូលចិត្តស្ដាប់បាត់នេះស្គប់នេះតើពេលណាលើមយើងបានសុកអាចដាក់ហត់ទុកទាំងអស់នេះរោគយ៉ាងជួយនឹងមេដៅជាបន្តដំណើរទៅខជំនោដាក់ប្រែហើយនឹងរោគលុបតែសុកសានឲ្យលើបាយជីវិតវត់មិនស្ទើរសំឡេងសើចឃើញតែទឹកមេរៀហូលសំឡេងយំកក់លំពំខ្សែយំទឹកជំនួយស្គរវាហួរនៅជប់តែទុកលំបាកខ្លួននៅក្នុងជីវភាពក្រក្រៃហើយតោកដាក់ក្នុងចិត្តលោកខ្លាហានក៏ប្រែទៅជាលើកខ្លាមានក្នុងគេទេព្រោះខ្លាចតែតៃសាគេដាក់សុភាពទៀតសង្កត់អ្នកជន់សោយយើងគ្មានអ្វីតបតរនឹងគេឡើយបានត្រឹមតែយំស្រែកលោកជំពងហើយដឹងហើយអង្វរសុំអនុជាហុកអស់លោកអើយក្រកាន់តែក្រមហាក្រដល់លំដាប់អ្នកមានរូបសបាយអ្នកក្ររួតដោយទីស្លាប់តស៊ូនឹងឆាកជីវិតមានតែភាពជីចាប់ជីវិតក្រងគ្រោះជុំតែអំពើកាត់សម្លាប់តើពេលណាលើព្រឹងបានសុំអាយចាំហត់ទុកទាំងអស់នេះក្រងក្រងតែពីនឹងចំលួតដៃគ្នាវាស្រែករហោយុគមេសក់លើធរណីលើដៃលើសំយងវល់គេគិតថាឃើញតែតែពីព្រោះខ្ញុំនេះស្រមៃគេធ្វើអំពើអាក្រក់ដូចនៅក្នុងលបបលៃគេចាប់វាមកចោះឲ្យគេយកកំភ្លើងមកវាយគេដាក់គេហ៊ុនតែតាមមកលើនេះយ៉ាងខ្លាំងគេវាយទួតគេដល់គ្មានចិត្តមេត្តាគេជូនមកលើដៃឲ្យឈាមស្រក់ជុំដៃណាជីចាត់តែតែចង្កឹះស្ទើរតែខ្សែសោះថាក្នុងចាំតាពេលមួយគឺជាពេលក្រមរណាមចាដែលធ្វើគួបណៃចោលប្លន់ដូចយ៉ាងស្រួលវាគិតធ្វើកលឹងយ៉ាងល្អលោកមានលុយមានអំណាចគេអាចលេងវាទៅចូលអត់ដល់កទេអ្នកទាំងនោះប្រែទៅជាគ្មានតម្លួយតើពេលណាទើបយើងបានសុំអាយចាផុតទុកទាំងអស់នេះក្រោកឡើងជួតដំណើរទៅទៀតជួននៅពេញទឹកជានៅពេញដៃតើតទៅមុខទៀតពួកយើងមាននៅសល់អ្វីសុំបៃពួកគាត់សាក់ត្រូវបានគេកលៃបាយទឹកជាដឹងគុណពូចសាគេដល់ដៃគេប្រឹងពង្វក់ពួកអ្នកអស់ជីវិតសង្សារព្រោះមនុស្សក៏មិនជាមកចូលដល់ខាងក្រៅធ្វើល្អពុំវាងបានថាជីការពុទ្ធសាសតែខ្ញុំចាំជិតក្បាលខ្មែរដាំតែហុកសង្គមកំពុងតែគ្នាត្រូវការពួកយើងមួយជួយមកជិះព្រយើងមិនឈាមចូលតែមួយក្រុមឈាមក្រុមបលាំងព្រយាទីនឹងលើកូនអោយសង្គមជាតិយើងបាច់ពន់ជួយបាច់ជីវិតនេះខ្ញុំមិនខ្លាយគួរតែចាក់ចែងតែមើលអាចលោសន្តិភាពមកជួយវិជារាខ្ញុំវិញខ្ញុំសក្តិចូលជីវិតដល់មិនតោមិនណេះចង់ឃើញសេរីភាពនិងសន្តិភាពដល់ពេញលេខតើ